ខ្ញុំទាំងអស់គ្នាសូមសរសើរព្រះនាគុណកែវជាម្ចាស់ ចាក់ចែងចន្លះកងទូកទាំង4 ព្រះអង្គព្រះអិនទេវតា សូមផ្ញើរូបបាលលើលោក តែងទូកនំសត្វទាំង4 ឆ្លងដល់រូប ឆ្លងអញ្ជូនដល់អមរិតបរិយត្រីជាមហានគរនិព្វានយោ ចាចាចា រតនាទៅឲ្យព្រះស្នងក្រង អរគុណ។ ក្រោយពីបួងសួងហើយ ក៏សុំហើយរតនាអញ្ជើញគ្រូ ហើយថ្វាយនៅគ្រឿងមលាការសក្ការៈដល់ដេកជះ ហើយលេខអស់ដួងវិញ្ញាណខណ្ឌស្ដេចដំរីស ដែលស្ថិតថែរក្សានៅអំពូលគ្នាប្រាសាទកោះកេរយើងនេះ។ ចិនយើងខ្ញុំក៏សូមរតនាណាដាច់តែស្រាប់ណា ដាច់តែស្រាប់គ្នា តម្រូវស្រាប់ព្រមសអស់ទាំងអស់ ទាំងអស់ប្រហែលចំនួនមក សូមថ្វាយទាំងអស់ ចា នៅប្រហែលឋានក៏សូមថ្វាយទាំងអស់ កវៈតអរហត ចា តម្រៃ30 តម្រៃភ្លុកស តម្រៃភ្លុកខៀវ សូមថ្វាយទាំងអស់ ជ័យរាមាទេវាសទ្ធិស្បាហៈ ខ្ញុំបករណាសូមរតនានិមន្តព្រះពុទ្ធជាគុំដី មកគងខាងស្ដាំថតឲ្យខ្ញុំ មកគងខាងឆ្វេងថតទេ នេះនេះស្រេចហើយ នេះបតរនី មកគងអំពីមុខ អញ្ជើញបតបតាម មកគងអំពីក្រោយ អញ្ជើញស្ដេចហនុមានមកជួយរទ្ធី អញ្ជើញស្ដេចក្រុងពលីមកជួយជាជ័យ អញ្ជើញស្ដេចក្រុងពលីមកជួយជាជ័យ អញ្ជើញទេវតា។